ใจดอนให้เอาเนี่ยลูกใบตามเพลเคยสนามสะเป็นขนองเติบทายแก่อาหารทานดังทาคลุนรกเรื่องข้อมนุษย์ให้นุจิสะรูปแปลกเสติกพอนุ่มมันแมนจีสะระบอบเมทำลงหรือซิวไอนักสมันมันดาวถาปกได้เติบเจนปีกุกนี้มีนเปียปอนหนึ่งเมทำลงลอยนิ่งมันดังถาปกคือจีเมทำลงได้ละใบชมูนุเตตามปิดกาปีมนดับใบกาปีบองโอนกอดกันกำบัดมวยกับมนุษย์รบปอนเนี่ยปีทบงดอเจียงบังการบ้านจีเรืองเปรย์มวยจับปีเปนุมกชมูเมทำลงเพื่อเอาเนี่ยนาก็คลายจีเนียดได้ดับชนำกราวไงได้กอดเจนปีกุกมีลานตุ่มเนบรอยเครื่องมกตัวตามปิดกรมหุ่นชิงซึ่งได้กอดบังการคลายจีกรมหุ่นทมบ่มพอดประจำดับบอลเตอร์ไฮบองโอนกำปงรงจำกอดเจนหมอกกรุบกรงเว้งแต่กอดใบจีปรับปูเกธาจับปีเปนิเตอร์เล่งมีนเมทำลงติดไทยโดยซาทลบจบกุกมินกันไหลนาตัวกอดเฟือกาเตใจดอนไอกอดหรือก้นสเตรทโอนทำฮบซาลามันชงานกอดกอมกลุใบประอบเนื้อมุกซาลาแต่มาดองโดยซาทอกไฮชงานเซชบฮบใบซาลาน้อมคณีมกติ้งใบกอดฮบออกก้นสเตรซิวไอมันแมนจิกเมนละอโดยกอดกเตตุยเตเวงอายุติดซอเลียบซอจ่อตระเจียดาเลงจิมวยกรมเขมรสตีลกรอนแต่เคยกอดเพลียมปุมัดเพะระบอบเนียงก็ซาจมออกโอยนี่มันแมนอปกอันได้เติบเจนปีกุกเตหรือฮาอันชุบเฟือเอาขมาเกบานเตดังเตถาปุกเฟือเอาขยมออกมุกหมดเนื้อมุกมัดเพะไฮไมโกนอันปรับถาโกนอันรู้ท่าใบซาลามันช่างเมื่อไหร่สุดแต่มาหกโกนอันโจจัดเจงเตอเนื้อขมาเกมันตอนกรอนเตรือตั้งปีโต้ดาวทมโดยซาปุกจบกุกเติบขยมคลายจิกเมนขมินอปกตระเกตเฟือบาประหดเอลขยมเติบแต่มีนมัดเพะปุกเนื้อหมกเฟือเอาขยมขมาเกตีดโลปูปีมนปูมันทลบดังอุทอเตรือไอทอขยมวีเกบะเจิงจบกุกแต่ใบชนามเตปูลุยเอใจซอจบกุกดอเตอร์ดับรำชนามกูเอาใส่นะจบกุกมันแมนจีรึงเอาเตปูอันเนื้อจ้องมีนอปกแบบนี้ตีดมีนอปกกำสะแบบนี้เติบจีรึงกูเอาขมาบ่มพอดฮาคือanhเมนเต้ได้เห็นหมกดันดาวมวยอาหารทานanhจ้องงบเมนเต้ส้มโตท้ายแก่ส่งขยมเตยเลวให้anhทลบปรับanhให้ตาถาบาหมกติดนังวีบ่มบะเจิงanhสิวไอเมื่อเนกอปกanhเตอร์เกวีให้ท้ายแก่ส่งใบยังลูกกับรำใบเรียโดยขณีขยมก็มันบานลูกถอกเจียงถ้าแกanhได้ไม่ให้ท่าดันดาวมวยเตอร์ขมิ้นกรอนแต่จ่องพบช่างบันติดปนเนาะanhจ้องมีนในท่าใบซาลาanh mìnhช่างเมนเต้anhจ้องดังนาท่าใบanhช่างปนนาเตอร์อ่างอบอาทอกตีบอานับชีบารบสับเนบดังanh mìnhเชนพองanhจ้องหมกรกเรืองanhรือmìnhดังเตหรือท่าanhจีเนนาท่าแกส่งบ่ท่าแกเมื่อขยมมันจบเนกไงกรอยขยมเตลูเอาช่างปีซาลากับบานได้อาสำลังanhกำซากำเลยฮ่าปัจจีกำซาเมนบ่หินหมดตีดanhวีแต่งanhเงลหายจ้องเตวีมันนีเตยังมกมีเยเรื่องสองกาโคตรขัดเส้นหรือท่าanh một ngàyลูกได้ปรามรอยประอบมีนในท่าanhធ្វើឲ្យអាហារឋានអញបាត់ភ្ញៀវ500នាក់រាល់ថ្ងៃមួយប្រអប់18រៀលមួយថ្ងៃគឺ9000អញលក់10ថ្ងៃសរុប90000ប្រញាប់យកលុយមកអញមកថាកែខ្ញុំលក់ដាច់ច្រើនមែនតែមិនមែនចំណេញច្រើនបែបនេះទេចង់ថ្លៃជាមួយអញឬវ៉ាវខ្លួនអញលក់បាយមិនឆ្ងាញ់ហើយមិនឲ្យគេលក់ទៀតហួសហេតុពេកហើយប៉ុន្តែអ្នកលក់នេះក៏កំសាកពេកដែរបើជាខ្ញុំវិញវីតបបាត់ទៅហើយមែនហើយកំសាកគឺត្រូវគេធ្វើបាបអញ្ចឹងហើយគេប្រមាថដល់ថ្នាក់នឹងហើយពុកនៅមិនតបទៀតឬនៅហ៊ានមកទៀតអញមើលទៅនាងអញចង់ត្រូវហើយកុំថៅកែសុំខ្ញុំសង្លុយខ្ញុំសងគ្រាន់តែលើខ្ញុំពិតជាគ្មានលុយច្រើនបែបនេះទេចុះបើថៅកែប្រាប់ពីប្រាក់ចំណេញមកខ្ញុំសងតាមនឹងបានទេហាអញមានសិទ្ធិអីត្រូវប្រាប់ឯងប្រាក់ចំណេញអញហ៊ានតបឬកុំឲ្យអញចាត់ការឯងចាប់ក្មេងស្រីនោះមកឲ្យអញរូបព្រះសិទ្ធិកផលនោះមិនមែនជាស័ក្តិរបស់មេធំឡុងឬមិនមែនជារបស់ពុកទេដឹងហាអាអ្នកលូកបាយប្រអប់សោះហ៊ានសាក់រូបព្រះសិទ្ធិកផលរបស់មេធំឡុងផងអញមើលទៅអញចង់ងាប់ហើយហាកុំប្រាប់ណាថាគាត់ជាមេធំឡុងនោះខ្ញុំឮថាមេធំឡុងទៅចេញពីគុកនិយាយឈួតតំណែងប្រធានក្រុមហ៊ុនជាងសឹងគឺទុកសម្រាប់មេធំឡុងគេមិនធ្វើប្រធានបែជាមករត់លូកបាយប្រអប់នៅទីនេះឬឯងមើលរៀងដល់កំសាករបស់វាទៅតើមានចំណុចណាដូចមេធំឡុងទៅហាឃើញទេមេធំឡុងពិតប្រាកដកាន់កាំបិតមួយកាប់មនុស្សរាប់ពាន់នាក់ឯងគ្រាន់តែជាអ្នកលក់បាយដ៏អន់ម្នាក់ប៉ុណ្ណោះឥឡូវអញចប់ហើយអញនឹងថតរូបសាក់ឯងផ្ញើទៅមិត្តភ័ក្តិនៅក្រុមហ៊ុនជាងសឹងចាំតែពួកគេមកដល់ឯងច្បាស់ជាងាប់មិនខានស្នាមសាក់លើក្នុងពុកជារូបអីនឹងស៊ីវអាយកូនទៅផ្ទះមុនទៅពុកគ្រាន់តែជាអ្នករើសអេតចៃសោះមិនក៏ទៅសាក់រូបព្រះសិទ្ធិផលអញ្ចឹងពុកដឹងទេថាប៉ុន្មានឆ្នាំនេះអ្នកខ្លាញ់បន្លំជាមេធំឡុងសុទ្ធតែត្រូវក្រុមហ៊ុនជាងសឹងចាត់ការអស់ហើយពុកប្រញាប់រត់ទៅអាចង់រត់ឬយឺតពេលហើយអាអ្នកលក់បាយស្អុយរលួយតាមពិតអញគ្រាន់តែចង់ព្រមមានអញបន្តិចទេអ្នកណាប្រើឲ្យអញរកសេចក្តីស្លាប់ទៅពាក់ព័ន្ធនឹងក្រុមហ៊ុនជាងសឹងធ្វើអី
អាឡូបងសាន់ជីហាហាហាគឺខ្ញុំមែនខ្ញុំកំពុងតាមចាប់អាល្អិតនឹងហើយស្អីគេបងនិយាយអីបងស្គាល់មនុស្សក្រុមហ៊ុនធំដែរឬមនុស្សធំបែបនោះខ្ញុំមិននឹងស្គាល់ទៅប៉ុន្តែអំបញ្ញមិញពួកគេខលមកថាចិត្តមកដល់ហើយមនុស្សក្រុមហ៊ុនធំពិតជាគោរពបងប្អូនមែនគ្រាន់តែមានអ្នកខ្លាញ់បន្លំមេពួកគេសោះក៏លើកគ្នាមកទាំងអស់គ្នាតែម្ដងមេធំឡុងមិនមែនជាមនុស្សដែលឆ្កែឆ្មាអាចខ្លាញ់បន្លំបានទេអាល្អិតតិចទៀតឯងនឹងដឹងថាពាក្យថាស្លាប់សរសេរយ៉ាងម៉េចហើយទៅប្រញាប់រត់ទៅពុកធ្វើឲ្យម៉ែចាំពុក15ឆ្នាំហើយពុកនៅចង់ឲ្យគាត់ខ្លាចជាមេម៉ាយទៀតឬសូមអង្វរលេងគាត់ទៅបានទេគាត់គ្រាន់តែជាអ្នកលួចអេតចៃទេមិនស្គាល់មេធំឡុងអីទេចង់ទៅឬយឺតពេលហើយក្រុមហ៊ុនជាងសឹងបានប្រកាសហើយថាអ្នកណាហ៊ានសាក់រូបព្រះសិទ្ធិកុផគឺប្រឆាំងនឹងក្រុមហ៊ុនធំទាំងមូលឈប់ភ្លាមនាងតូចនៅឲ្យស្ងៀមទៅមិននៅហ៊ានតបឬអញឈប់ធ្វើអ្នកលេងយូរហើយអញ្ចឹងឯងប្រឡែងដៃឯងចង់វីអញមិនក៏បានតែបើអញហ៊ានប៉ះគេសំបីមួយម្រាមអញនឹងយកជីវិតឯងអាអ្នកលក់បាយប្រអប់សោះហ៊ានគំរាមអញឬបានឯងមិនឲ្យអញវីមែនទេអញនឹងវីឯងមើលហ៊ានវីមេពួកយើងឬបងប្អូនចូលទៅវាអាចរត់ទៅប្រញាប់រត់ទៅស៊ីវអាយកូនឯងគោរពមេធំឡុងណាស់មែនទេកុំថ្ងៃនេះអញនឹងនាំនាងទៅមើលថាអ្នកណាហ៊ានខាត់ឯងចូលទៅមនុស្សច្រើនម្ល៉ាំងហើយនៅវីមិនឈ្នះអ្នកលក់បាយម្នាក់ទៀតឬទៅចាំមនុស្សក្រុមហ៊ុនធំមកដល់ពួកយើងនឹងចប់អស់ហើយឥឡូវរត់ទៅថ្ងៃក្រោយគេនៅតែមករករឿងទៀតមិនស្ដោះស្រាយម្ដងឲ្យចប់ទេកុំអួតពេកអីមើលថែខ្លួនឯងឲ្យរស់សិនទៅពុកមិនមែនពូកែវីទេឬពូកែវីមានប្រយោជន៍អីឥឡូវមនុស្សក្រុមហ៊ុនធំមកដល់ហើយថ្ងៃស្លាប់ពុកក៏មកដល់ដែរម៉ែខ្ញុំខំចិញ្ចឹមខ្ញុំម្នាក់ឯង15ឆ្នាំគាត់តែងតែប្រាប់ខ្ញុំកុំឲ្យស្អប់ពុកថាពុកជាបរិសុទ្ធដែលអាចពឹងផ្អែកបានតែពុកអាចពឹងផ្អែកបានត្រង់ណាឥឡូវពុកបង្កើតរឿងធំហើយសុំទោសស៊ីវអាយគឺពុកមិនល្អធ្វើឲ្យកូននឹងម៉ែឯងត្រូវលំបាកហើយបងសានជីគឺអាងប់នេះហើយវាហ៊ានខ្លាញ់បន្លំជាមេធំឡុងខ្ញុំខឹងពេកក៏ចង់ចាត់ការវាជំនួសបងតែវាមិនទាំងខ្លាចក្រុមហ៊ុនធំផងហើយនៅចង់រត់ទៀតក្រុមហ៊ុនធំលើកគ្នាមកទាំងអស់មែនអាមួយនេះច្បាស់ជាងាប់ហើយមែនហើយទស្សនវិជ្ជាបែបនេះមួយជីវិតមិនងាយបានឃើញទេលោកមេធំទាំងឡាយខ្ញុំបានចាត់ការវាហើយមើលរៀងដល់កំសត់របស់វាទៅគឺខ្ញុំជាអ្នកវាហាហាលោកមេធំសូមស្ដាប់ខ្ញុំនិយាយសិនគាត់ជាឪពុកខ្ញុំគាត់ជាប់គុកតាំងពីប៉ុន្មានឆ្នាំមុនមកម្លេះស្នាមសាក់នេះក៏សាក់តាំងពីពេលនោះដែរបើខ្ញុំដឹងមុនខ្ញុំច្បាស់ជាគាត់មិនខានសូមអង្វរអ្នកទាំងអស់គ្នាលែងគាត់ទៅគាត់គ្មានបំណងខ្លាញ់បន្លំទេខ្ញុំលុតជង្គង់អង្វរហើយអូយហាលុតជង្គង់មែនតើនាងឯងគិតថាខ្លួនឯងជាអ្នកណាជង្គង់ឯងមានតម្លៃប៉ុន្មានទៅលុតជង្គង់ក៏គ្មានប្រយោជន៍ដែរបងឡងអ្នកនាងធំ